តារាចម្រៀងរ៉េបងួនចាន់ឌីវីតហៅជាឌីវីតពីមួយឆ្នាំទៅមួយឆ្នាំកាន់តែទទួលបានប្រជាប្រិយភាពខ្លាំងតែរាប់បទចម្រៀងដែលតារាប្រុសរូបនេះចេញម្ដងម្ដងមានការគ្រប់គ្រងខ្លាំងនិងមានអ្នកចុចចូលមើលមិនក្រោម 100,000 អ្នកឡើយយ៉ាងណាមិញក្រៅពីអាជីពជាតារាចម្រៀងនោះតារាប្រុសរូបនេះក៏មានមុខចំនួនតខ្លួនផងដែរដោយចំនួនរបស់លោកពេលនេះក៏មានភាពជោគជ័យមិនចាញ់ធ្វើជាអ្នកចម្រៀងឡើយហើយបច្ចុប្បន្នលោកក៏កាន់តែបង្ហោះរូបភាពពីគ្រឿងអលង្ការគ្រឿងពេជ្រពាក់សឹងជ្រៃខ្លួនផងដែរបន្ទាប់ពីជោគជ័យរួចមកស្រាប់តែថ្មីៗនេះជាឌីវីតបានធ្វើខ្សែកជួនជាការលើកទឹកចិត្តដល់បុគ្គលិកដែលខំធ្វើការកន្លងមកផងដែរដែលខ្សែកទាំងនោះជាផ្លាទីនដោយរាប់បន្តោងខ្សែកមានដាក់ឈ្មោះថា Did Way Forever